ខ្ញុំចាត់ទុកកម្មវិធីដ៏ពិសេសពិសាលថ្ងៃនេះជាថ្ងៃប្រវត្តិសាស្ត្រនិងជាវឌ្ឍនភាពមួយសំខាន់នៅក្នុងការកសាងប្រព័ន្ធគាំពារសង្គមកម្ពុជាពិសេសពាក់ព័ន្ធនឹងការគាំពារសុខភាពនិងសុខុមាលភាពរបស់ពលរដ្ឋកម្ពុជាទាំងអស់ពីព្រោះថាការដាក់ឲ្យអនុវត្តជាផ្លូវការផែនទីបង្ហាញផ្លូវឆ្ពោះទៅការគ្របដណ្ដប់ជាសុខភាពជាសកលកម្ពុជានេះគឺជាការបោះជំហានដ៏ស្វាហាប់ប្រកបដោយមោទនភាពរបស់កម្ពុជាក្នុងដំណើរឆ្ពោះទៅការកសាងប្រព័ន្ធថែទាំសុខភាពសង្គមមួយសម្រាប់ពលរដ្ឋគ្រប់រូបឲ្យទទួលបាននូវសេវាថែទាំសុខភាពប្រកបដោយគុណភាពនៅគ្រប់ទីកន្លែងគ្រប់ពេលវេលាដោយមិនប្រឈមនឹងការលំបាកផ្នែកហិរញ្ញវត្ថុផ្ទាល់ខ្លួន